ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងសិក្សាអំពី Plasma ដែលជាបណ្ដាញ Layer 1ធ្វើការជាមួយ Binance ដើម្បីបង្កើតប្រព័ន្ធបង់ប្រាក់សកលតាមរយៈ Stablecoin។ វាមិនមែនជាការណែនាំវិនិយោគទេប៉ុន្តែជាចំណេះដឹងអំពីរបៀបដែល Plasma នឹងនាំ Stablecoin មកជិតមនុស្សទូទាំងពិភពលោក1អ្វីទៅជា Plasma? Plasma គឺជាបណ្ដាញ Layer 1ដែលផ្ដោតលើហេដ្ឋារចនាសម្ព័ន្ធ Stablecoin សម្រាប់ប្រព័ន្ធហិរញ្ញវត្ថុថ្មី។គោលដៅរបស់វាគឺបង្កើតប្រាក់2.0ដុល្លារឌីជីថលគ្មានព្រំដែនវាមានលក្ខណៈពិសេសប្រាក់ផ្ទេរ USDT ដោយគ្មានកម្រៃមាន Gas Token ផ្ទាល់ខ្លួនបង់ប្រាក់ដោយសម្ងាត់ Confidential Payments វាបើកដំណើរការជាមួយ2.5ពាន់លាន USD Stablecoin ដែលធ្វើឲ្យវាក្លាយជាបណ្ដាញមានសមត្ថភាពបង់ប្រាក់ខ្លាំងបំផុត2ទស្សនវិស័យប្រាក់គ្មានព្រំដែន Plasma មានទស្សនវិស័យក្នុងការធ្វើឲ្យសេវាហិរញ្ញវត្ថុ Fno មានសមត្ថភាពចូលដំណើរការបានដោយគ្រប់គ្នាតាមរយៈ Stablecoin នៅប្រទេសកំពុងអភិវឌ្ឍដុល្លារឌីជីថលក្លាយជាជីវិតប្រចាំថ្ងៃសម្រាប់សន្សំនិងចំណាយ Plasma ចង់នាំប្រាក់ប្រភេទនេះទៅកាន់ប្រជាជនដែលត្រូវការពិតប្រាកដដើម្បីឲ្យពួកគេអាចផ្ញើនិងប្រើប្រាស់ប្រាក់បានដោយសេរី3របៀបដែល Plasma សម្រេចបាន Plasma ប្រើយុទ្ធសាស្ត្រផ្សព្វផ្សាយ Stablecoin ដោយសហការជាមួយ Fintech Exchange និងស្ថាប័នហិរញ្ញវត្ថុជាសកលគោលបំណងគឺធ្វើឲ្យប្រព័ន្ធ USDT មាននៅគ្រប់ទីកន្លែងពី app ធនាគារទៅកាន់ wallet ទូរស័ព្ទដើម្បីភ្ជាប់ប្រាក់ឌីជីថលជាមួយប្រាក់សាច់4ព្រឹត្តិការណ៍ចម្បងពេលបើកដំណើរការបើកដំណើរការជាមួយ2.5ពាន់លាន USDT 1000លានពី Deposit Campaign បិទក្នុង30នាទី1000លានពី Binance Earn Campaign បន្ថែម500លាន ETH ពី Etherway ទទួលបានការគាំទ្រពី Aave, Ethena, Fluid, Maple, STA Maple បើក200លាន USDT Syrupus STA បើក250លាន USD STA ការលក់សាធារណៈ Keppel ទទួលបាន373លាន USD លើសពីគ្រោង50លានកាន7ដងបើក Neobank និងកាត់ Plasma One សម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃ5ការគាំទ្រពីដៃគូធំ Plasma ត្រូវបានស្រាវជ្រាវនិងគាំទ្រដោយក្រុម Delphi Digital, Tiger Research, Kairos, Defilama Research ដែលបង្ហាញថាវាមានសក្តានុពលក្លាយជាបណ្ដាញសំខាន់សម្រាប់ការទូទាត់ Stablecoin 6ហេតុអ្វីវាមានសារៈសំខាន់ Stablecoin កំពុងក្លាយជាឧបករណ៍គ្រីបតូប្រើប្រាស់ច្រើនបំផុតនៅលើពិភពលោកគំរូគ្មានកម្រៃនិងការរួមបញ្ចូលជាមួយ Binance នឹងជួយអ្នកប្រើសន្សំថ្លៃនិងផ្ញើប្រាក់បានភ្លាមនៅប្រទេសដែលមិនមានសេវាធនាគារពេញលេញសន្និដ្ឋានសរុបមក Plasma កំពុងសង់ហេដ្ឋារចនាសម្ព័ន្ធសម្រាប់ Stablecoin បង់ប្រាក់សកលបើកដំណើរការជាមួយ2.5ពាន់លាន USDT និង500លាន ETH គាំទ្រដោយ Aave, Ethena, Fluid, Maple, STA សហការជាមួយ Binance ដើម្បីនាំ Stablecoin មកជិតមនុស្សទូទាំងពិភពលោក Plasma ជាជំហានបន្ទាប់ក្នុងការធ្វើឲ្យដុល្លារឌីជីថលគ្មានព្រំដែននិងអាចប្រើប្រាស់បានក្នុងជីវិតប្រចាំថ្ងៃ។